សៀវភៅក៏យុទ្ធស្ដេចនាគថ្ងៃនេះសូមយកប្រធានបទទី2គឺសាបព្រោះគ្រាប់ពូជឱកាសឲ្យចម្រើនលូតលាស់ដើមឈើធំដែលយើងរាល់គ្នាឃើញមិនមែនដុះឡើងមកហើយធំតែម្ដងនោះឡើយទម្រាំតែវាលូតលាស់ធំខ្ពស់ទៅដឹងគឺដោយសន្សឹមចាប់តាំងពីគ្រាប់ពូជល្អិតដូច្នេះជីវិតការងាររបស់មនុស្សយើងក៏យ៉ាងដូច្នោះដែរការបំពេញកិច្ចការអ្វីក៏ដោយកត្តាសំខាន់ដែលត្រូវយកចិត្តទុកដាក់នោះគឺឱកាសព្រោះកិច្ចការទាំងឡាយទោះសម្រេចឬមិនសម្រេចវាស្ថិតលើឱកាសប៉ុន្តែការរងចាំឲ្យឱកាសរត់មករកមិនមែនជាផ្លូវល្អឡើយផ្លូវដែលល្អយើងត្រូវសាបបណ្ដុះគ្រាប់ពូជឱកាសឲ្យកើតឡើងដូចអ្នកយកកូនឈើទៅដាំយ៉ាងណាដំបូងគេត្រូវរកគ្រាប់ពូជដែលត្រូវការហើយក៏សាបឬបណ្ដុះឬក៏ស្ទូងវាយ៉ាងនោះដែរជនជាតិចិនឬខ្មែរសែស្រឡាយចិនដែលមានទ្រព្យស្ដុកស្ដំខ្លាយជាអុកញ៉ាខ្លាយជាថៅកែបានក៏ព្រោះតែបានសាបព្រោះគ្រាប់ពូជឲ្យកាសហើយក៏ថែធួនវាយ៉ាងឧស្សាហ៍ដោយយកចិត្តទុកដាក់និងលះបង់ដូចអ្នកអុកញ៉ាម្នាក់ការដាំដំបូងក្រសោបជីវិតមកពឹងបារមីលើទឹកដីយើងក៏បានសាបព្រោះគ្រាប់ពូជអាជីវកម្មដាំរយៈធ្វើជាព្រូឡានអ្នកឆែតសម្បត្តិនិងលើកដាក់អីវ៉ាន់របស់អ្នកដំណើរដោយភាពឧស្សាហ៍និងដោយការសន្សំលុះបានប្រាក់សម្រាប់រកស៊ីហើយក៏ងាកមកធ្វើជាអ្នកលក់ត្រីការបើមុខរបរលក់ត្រីកាក់កបរីកចម្រើនមានទុនកាន់តែច្រើនក៏ងាកមកចិញ្ចឹមពូជត្រីលក់តាមរយៈគ្រាប់ពូជអាជីវកម្មដែលបានត្រៀមបម្រុងនិងយកចិត្តទុកដាក់ដោយអំណត់និងលះបង់ក៏បានទទួលជោគជ័យគួរជាទីពេញចិត្តប៉ុន្តែលោកក៏មិនសុខចិត្តនៅស្ងៀមដែរព្រោះជនជាតិចិនមានគំនិតធ្វើជំនួញដូច្នេះហើយលោកក៏ងាកមកចាប់ការងារផ្នែកអចលនទ្រព្យដោយយុទ្ធវិធីធ្វើជំនួញដ៏ឆ្លាតវៀងវៃបុកនឹងទស្សនវិន័យដ៏អស្ចារ្យលោកក៏ក្លាយទៅជាកម្ពុជាកយុទ្ធដ៏ឆ្នើមដោយចាប់ផ្ដើមពីព្រូឡានប្រែក្លាយមកជាអ្នកអុកញ៉ាដែលមានទ្រព្យសម្បត្តិច្រើនហូរហៀរនេះក៏ដោយសារការសាបព្រោះគ្រាប់ពូជឱកាសឲ្យចម្រើនលូតលាស់ឡើងមកនោះឯងគ្រាប់ពូជជ័យជំនះនេះជារបស់អ្នករាល់គ្នាប៉ុន្តែមិនមែនអ្នករាល់គ្នាសុទ្ធតែស្រវាលយកមកស្ថាបនាឲ្យសម្រេចជោគជ័យបាននោះទេដូចគ្នានឹងការយកគ្រាប់ពូជទៅសាបដែរអ្នកដែលយកចិត្តទុកដាក់មិនអស់កម្លាំងចិត្តចំពោះការលំបាកឧស្សាហ៍រិះរកវិធីសាស្ត្រថ្មីមកប្រើឧស្សាហ៍ដាក់ជីជ្រួយដីនិងស្រោចទឹកគ្រាប់ពូជដែលសាបនោះប្រកាសជាដុះលូតលាស់ល្អផ្ទុយទៅវិញអ្នកដែលមិនយកចិត្តទុកដាក់មិនឧស្សាហ៍ថែធួនដាក់ជីជ្រួយដីមិនខុសសារស្រោចទឹកមិនគិតរកវិធីសាស្ត្រថ្មីមកប្រើដូច្នេះគ្រាប់ពូជដែលសាបនោះប្រកាសជាដុះមិនបានល្អឡើយការងាររបស់ជនជាតិខ្មែរសែស្រឡាយចិនគេចាប់ផ្ដើមពីចំណុចទាបបំផុតដូចជាធ្វើគូលីកម្មកររកស៊ីរែកអីវ៉ាន់លក់ឬលក់កាហ្វេប្រៀបដូចការសាបព្រោះគ្រាប់ពូជលុះសន្សំប្រាក់សម្រាប់រកស៊ីបានហើយប្រៀបដូចសំណាបដុះលូតឡើងហើយគេក៏ពង្រីកកិច្ចការឬបដូរមុខរបរដើម្បីបង្កើនចំណូលប្រៀបដូចការដកសំណាបដែលបានសាបនោះយកទៅស្ទូងឬដាំលើដីដើម្បីឲ្យវាលូតលាស់ធំឡើងដូច្នេះបើចង់ឈានឆ្ពោះទៅរកចំណុចខ្ពស់បំផុតយើងត្រូវចាប់ផ្ដើមតាំងពីចំណុចទាបបំផុតសិនប្រសិនបើចង់បានដើមឈើធំយើងក៏ត្រូវចាប់ផ្ដើមតាំងពីសាបគ្រាប់ពូជឬសាបសំណាបឱកាសជារបស់អ្នករាល់គ្នាខិតត្រង់ថាអ្នកណាអាចយកឱកាសទៅប្រើឲ្យកើតប្រយោជន៍បានច្រើនជាងគេដូច្នេះអ្នកបានដាំគ្រាប់ពូជបានប៉ុន្មានភាគរយហើយឬនៅបើនៅសូមគួរគិតដាំវាទៅសូមអរគុណប្រធានបទនេះចប់ត្រឹមនេះសូមរងចាំប្រធានបទក្រោយទៀតសូមអរគុណ